ទី1ការអានសភៅក៏គេចាប់ទុកជា meditation ដែរបាទគឺវា concentrate វាផ្ដោតណាបាទអរគុណច្រើនប្រាប់មើលតែអ្នកជួយយើងអរគុណទៅដល់សង្កសី ISI ផានដៃទីផ្សោ ISI ជាប់ធនជានិរន្តរសង្កសី ISI ផាមនិងដៃទីផ្សោ ISI ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ប្រាប់មើលតែអ្នកជួយជាពិសេសអតិថិជនរបស់ក្រុមហ៊ុន ISI Steel កុំភ្លេចណាជាផលិតផលទាំងពីរនេះអស់ពី200ដុល្លារឡើងទៅសួររកសัญลักษณ์ឆ្នោតកោះបាទពីរដេប៉ូចាយចាយទូទាំងប្រទេសផងឡើយបីកោះទៅគឺថាកោះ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 ឈ្នះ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 ដែលមានម៉ូតូស៊េរីទំនើបនៅជារង្វាន់ជាច្រើនទៀតសរុបទៅជាង600រង្វាន់ចែកជូនជារៀងរាល់ខែហើយបច្ចុប្បន្នគឺយើងស្វែងរកអ្នកឈ្នះម៉ូតូហ្នឹងបានពួនរូបមកហើយអញ្ចឹងមកថាម៉ូតូចាញ់អស់4គ្រឿងហើយម៉ូតូជាអស់4គ្រឿងហើយដែលរង្វាន់ទី1បានទៅលើបងស្រីបើចន្ទធីបាទជាគ្រូបង្រៀននៅខាងខណ្ឌព្រែកនៅហើយនឹងអ្នកឈ្នះទី2ហ្នឹងគឺបងស្រីងួនមេលីអ្នកឈ្នះទី3គឺថាបងប្រុសប្រធានទីជាជាងដែកនិងអ្នកឈ្នះទី4គឺបងប្រុសរឿងធៀងបាទជាអ្នកមើលការសំណងនៅខេត្តមណ្ឌលគិរីអរគុណច្រើនដែលបានយើងឈានចូលដល់ការប្រកួតយើងវិញជើងឯករងហើយនឹងប៉ាជាមួយនឹងជើងឯកម៉ារ៉ាតុនវ៉ាន់វឿនសយសុកនេះក្រាប់បងប្អូនគ្នាមួយសយសៃក៏សយសៃគេមានបច្ជ្រុយបច្ជ្រុយមាត់អញ្ចឹងស្រួលចាំអាមកជើងរបស់វ៉ាន់វឿនជ្រុំជើងសេះបាទលើកាពួយវ៉ាន់វឿននេះគេក៏ជាម្ចាស់មេដាយសំរិទ្ធដែរស៊ីហ្គេមណាបាទម្ចាស់មេដាយសំរិទ្ធព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេយ៍នៅម៉ាឡេស៊ីហើយក៏នៅហ្វីលីពីនគាត់ក្រោមមួយរបស់វ៉ាន់វឿនធាក់ទល់ឆ្វេងមួយសយសក់ចាប់បានតបជើងក្រោមគួរភីងតែមិនទាន់ដល់ដីចាប់សាំងខ្សែខ្សែរិញជាប់វ៉ាន់វឿនចូលវ៉ាន់វឿនចូលតបជើងក្រោមមួយរបស់វ៉ាន់វឿនតបក្រោមមួយរបស់វ៉ាន់វឿនវ៉ាន់វឿនលើកជើងចលោតបក្រោមមួយទៀតរបស់វ៉ាន់វឿនពីរជើងស្ដាំហើយលើកជើងឆ្វេងទាត់ស្ដាំមួយទៀតរបស់វ៉ាន់វឿនវ៉ាន់វឿនទាត់ស្ដាំចេញ3ជើងហើយវ៉ាន់វឿនតាមទាត់គ្រប់ឯដាក់មួយទៀតគ្រប់4មួយទៀតគ្រប់មួយហើយលើកជើងចាប់ជើងជប់ចាប់ជើងជប់ថយសយសុកថយផុតវ៉ាន់វឿនដាច់វ៉ាន់វឿនដាច់អូយបាជើងទៀតរបស់វ៉ាន់វឿននេះសយសុកដួលគ្រឹបមួយមួយហើយពីរហើយ3ហើយសយសុកងក់ក្បាលថាអត់បញ្ហាបន្តការប្រកួតទៀត4ជើង5ជើងបាទ5ជើងទាត់ក្រោមរបស់វ៉ាន់វឿនគឺថារាប់ដល់8ហើយបុកបានទៀតអត់បញ្ហាហើយលាងធ្មេញឲ្យស្អាតប្រដាប់ការពារធ្មេញឲ្យស្អាតហើយក៏ដាក់ចូលវិញពុតខ្លួនមួយបន្តការប្រកួតជាបន្តទៀតអាចូលទៀតបានវឿនដាក់ចូលទៀតតាត់លើរបស់បានវឿនធាក់ទល់ស្ដាប់មួយបានវឿនបានវឿនដាក់ចូលបានវឿនឃើញក្រុមនោះខ្សោយឯងមួយជើងទៀតរបស់បានវឿនចាប់ទឹកទី1ហើយនៅក្នុងមួយខែ600រង្វាន់ក្រៅពីម៉ូតូមានរង្វាន់ផ្សេងផ្សេងទៀតជាច្រើនរង្វាន់មួយខែ600រង្វាន់យើងគិតមើលមួយឆ្នាំប្រហែលមួយឆ្នាំ7200រង្វាន់បាទមិនគឺជារង្វាន់មួយនេះចិត្តបើឯងមិនយើងមើលឃើញអាសំណាងមើលឃើញទេហើយតែយើងជិវលើពី200ឡើងទៅយើងអាចបានរង្វាន់ដែរយើងទស្សនាការប្រកួតទឹកទី2បង្គោលក្រហមកីឡាករវ៉ាន់វឿនបង្គោលខៀវកីឡាករសយសុកជង្គង់ឆ្វេងមួយទៀត2ជង្គង់3ជង្គង់បាទកាច់គ្នាលោកអាញាកណ្ដាលលោកវងស៊ីថៃបំបែងធាក់ឆ្វេងតត់ស្ដាំខាងក្រោមខោវាយឆ្វេងម្ដាយចូលមុខវាយស្ដាំតត់ឆ្វេងធាក់ឆ្វេងធាក់ឆ្វេងមួយទៀតចូលដងខ្លួនស្ដាំមួយជគុំលាជាតត់ស្ដាំមួយជើងទៀតវាយស្ដាំរៀងខ្លួនខោដេរិកស្ដាំបោះជគងមួយទៀតអូហូយធាក់ឆ្វេងវាយស្ដាំមួយទៀតជគងឆ្វេងចូលពោះទាត់ស្ដាំមួយជើងទាត់ស្ដាំមួយជើងទៀតអូយពីរជើងជាប់គ្នាអូយមួយចូលស្លាក់នេះធ្ងន់មែនតើហើយ3 4 5 6 7 8ប៉ះប៉ណ្ណះចាស់បាទប៉ះចំកន្លែងចាស់បាទល្បើកចឹងតបើកឲ្យអត់វិញដាក់អត់ថ្មីបាទតែមិនទាន់បានអត់ភ្លាមទេបន្តការប្រកួតនៅវៃសិនវៃសិនហ្នឹងបាទតបស្ដាំមួយជើងអូអូចាក់ឲ្យធ្លាយហ្មង1ខ្ជិលឲ្យប៉ះច្រើនដង2បាទទេអាការៈនេះធានាថាតែមុខមួយទេបាទព្រោះខ្ញុំធ្លាប់មើលបណ្ដាយយូរហើយដែរបាទ6
Bram Pi. Bram Pi. Nau ta ngu ka bal. Nau ta ngu. Su su. Pra aram nang smart dai chi ke la ko. Ba. Ka ta chrak chi la ko. Ba. Ba pantai ba ta ka pat tu tania na chou tu ko ku ba dai. To ka prakut. Ni trang ni. Ba. Ot ai de. Ai. Tak chat mien pantai.เกย์ละก็บังกกระห้องวัดเบิร์นตัวตัวบันจีนเนี่ยลอยลูกอัญญากระดาษไปชุบเกย์ละก็บังกกเฮลขนมตึกดีปี